ការពិតឪពុករបស់បេក្ខជនខេមបូឌៀនអាយដលថុលសុភិតិជាមន្ត្រីរាជការថ្នាក់ខ្ពស់មានតួនាទីផ្នែកបងប្អូនអ្នកតាមដានកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកខេមបូឌៀនអាយដលរដូវកាលទី4នេះប្រកាសជាបានស្គាល់បេក្ខជនដែលមានឈ្មោះថុលសុភិតិរួចមកហើយដោយសារបេក្ខជនរូបនេះកំពុងតែទទួលបានការចាប់អារម្មណ៍ជាខ្លាំង ពីសំណាក់អ្នកគ្រប់គ្រងព្រោះតែទឹកដមសម្លេងដល់ពីរួចចារបស់គាត់ចាស់ស្ដែងការពីថ្ងៃម្សិលមិញនេះស្រាប់តែមានម្ចាស់ករណីហ្វេសប៊ុកចាមួយដែលមានឈ្មោះថាចាំវាប៊ុនថុលចាដែលត្រូវគេបានស្គាល់ជាឪពុករបស់ចាជាឪពុកបង្កើតរបស់បេក្ខជនថុលសុភិតិនោះចាបានចេញមក ប្រតិកម្មលើបរិមាណអ្នកដែលបានកឹតមិនល្អចំពោះកូនប្រុសរបស់គាត់ក្នុងនាមគាត់ជាឪពុកចាញ់មកបង្ហោះសារថាតើបុគ្គលម្នាក់នេះជាអ្នកណាហេតុអ្វីបានជាយករូបកូនខ្ញុំថុលសុភិតិមកវាតម្លៃលើរូបគាត់គ្រាន់តែរឿងចាក់សាក់លើដងខ្លួនហេតុអីអ្នកឯងហ៊ានវាតម្លៃប្រៀបធៀបកូនខ្ញុំ ទៅនឹងក្មេងញៀនថ្នាំក្មេងហាត់កៅនិងក្មេងគ្មានឪពុកម្ដាយប្រដៅហើយដាក់សញ្ញាសួរឲ្យគេឆ្លើយតបតើអ្នកឯងមានបំណងអ្វីបានអ្នកហ៊ានវាតម្លៃគ្រួសារខ្ញុំនិងកូនខ្ញុំអ្នកស្គាល់ខ្ញុំគ្រួសារខ្ញុំនៅឯណាឬអ្នកឯងត្រូវតែចេញមុខមកសុំទោសគ្រួសារខ្ញុំជាសាធារណៈ ព្រោះអ្នកឯងហ៊ានមើងងាយគ្រួសារខ្ញុំនិងកូនខ្ញុំថុលសុភិតិសូមបងប្អូនជួយចែករំលែកឲ្យពុកម៉ែបងប្អូនបានដឹងឲ្យគាត់ចេញមកជួបខ្ញុំក្រោយពេលឪពុករបស់បេក្ខជនរូបនេះបានចេញមកប្រតិកម្មចំពោះជនមិនស្គាល់មុខដែលហ៊ានចោទថាកូនប្រុសលោកមិនល្អបែបនេះមិនល្អបែបនោះគេក៏បានដឹងពីឈ្មោះចា ថាបច្ចាថាចារបស់ឪពុកបេក្ខជនថុលសុភិតិដែលរដ្ឋថ្ងៃគាត់មានតួនាទីចាជាមន្ត្រីរាជការមានតំណែងជានាយកចានាយករងមន្ត្រីប្រឆាំងបាត់ល្មើសគ្រឿងញៀនចាកស្នងការដ្ឋាននគរបាលជាតិនៃក្រសួងមហាផ្ទៃដែលលោកត្រូវបានគេស្គាល់ថាចាស្គាល់ឈ្មោះថាចាលោកឧត្តមស្នេហ៍តូចាមៀ បុណ្យថុលចាចំពោះតបតព័ត៌មាននេះដែរខ្ញុំសូមបញ្ចប់តែត្រឹមនឹងសូមអរគុណនិងសូមគោរពលា